សីហាទី5ជាថ្ងៃចងចាំប្រកាសផ្លូវការបើកការដ្ឋានថ្មីប្រើជីកកាមេរ៉ាដែលមានឈ្មោះថា Funnon Dacho ជាបឋមខ្ញុំព្រះករុណាសូមក្រាបថ្វាយបង្គំទៅដល់ព្រះធរានុធរៈគ្រប់ព្រះអង្គសូមគោរពដល់អាយដាមលីនវុឌ្ឍសកលវិទ្យាធិការនៃសកលវិទ្យាល័យ Betty អន្តរជាតិថ្នាក់ដឹកនាំគណៈកម្មាធិការនិងអង្គវេទិកាទាំងមូលជាទីគោរពខ្ញុំបាទឈ្មោះមនតូឡាគឺជានិស្សិតដែលមកពីមហាវិទ្យាល័យវិស្វកម្មនៃសកលវិទ្យាល័យ Betty អន្តរជាតិសាខាទី2ដែលនឹងត្រូវចូលខ្លួនមកបកស្រាយអំពីអត្ថប្រយោជន៍អំពីគម្រោងប្រជិច Funnon Dacho អង្គវេទិកាទាំងមូលមុននឹងឈានចូលទៅដល់អធិន័យពិស្ដារនៃប្រធានបទខាងលើអនុញ្ញាតឲ្យរូបខ្ញុំបាទពន្យល់អំពីគម្រោងប្រជិច Funnon Dacho ជាមុនសិនដោយយោងទៅតាមក្រសួងសាធារណការនិងដឹកជញ្ជូនបានជាក់ថាគម្រោងប្រជិច Funnon Dacho គឺជាគម្រោងមួយគម្រោងផ្លូវនាវាចរប្រវត្តិសាស្ត្រដំបូងគេរបស់កម្ពុជាក្នុងវិស័យដឹកជញ្ជូនផ្លូវទឹកដែលបីភ្ជាប់ទន្លេមេគង្គនិងផ្លូវសមុទ្រដែលគ្រោងចំណាយថវិកាសរុបប្រមាណជាង1700លានដុល្លារអាមេរិកនិងមានប្រវែងសរុប180គីឡូម៉ែត្រគិតពីប្រែតកែវរហូតដល់សមុទ្រខេត្តកែបយ៉ាងណាមិញដោយយោងទៅតាមសារាចរស្ដីអំពីការអបអរសាទរការបើកការដ្ឋាននៃប្រជិច Funnon Dacho នៅថ្ងៃទី5សីហាឆ្នាំ2024កន្លងទៅក៏បានបញ្ជាក់ដែរថាគម្រោងមួយនេះនឹងផ្ដល់នូវអត្ថប្រយោជន៍ជាច្រើនដល់ច្រើនមហាសាលដល់សង្គមសេដ្ឋកិច្ចកម្ពុជាជាហេតុនេះហើយខ្ញុំបានសូមលើកយកនូវតលហិកោចំនួន3សម្រាប់មកធ្វើការបកស្រាយតលហិកោទី1ការសម្រួលដល់វិស័យដឹកជញ្ជូនបច្ចុប្បន្នកំពង់ផែនៅក្នុងប្រទេសកម្ពុជារបស់យើងគឺមានទំហំតូចមិនអាចអនុញ្ញាតឲ្យកប៉ាល់ខ្នាតធំចុះចតបានទេជាហេតុដែលធ្វើឲ្យកម្ពុជាត្រូវចំណាយច្រើនទៅលើការដឹកជញ្ជូនទំនិញធ្វើពាណិជ្ជកម្មអន្តរជាតិតាមប្រទេសវៀតណាមប៉ុន្តែគម្រោងប្រជិច Funnon របស់យើងគឺជាគម្រោងដែលមានទំហំធំទទឹងខាងលើ100ម៉ែត្រនិងជម្រៅ 5.4 ម៉ែត្រដែលអាចឲ្យកប៉ាល់ខ្នាតធំចុះចតនិងដឹកទំនិញធ្វើពាណិជ្ជកម្មពីកម្ពុជាដោយផ្ទាល់នេះដូច្នេះហើយបង្ហាញថាកម្ពុជានឹងមានផលចំណេញច្រើនទៅលើគម្រោងមួយនេះបើតាមការលើកឡើងរបស់អាយអាដាមហ្វុនចិនថោនាយករដ្ឋមន្ត្រីនៃក្រសួងសាធារណការនិងដឹកជញ្ជូនតលហីកទី2ជួយទៅដល់វិស័យកសិកម្មគេថាធ្វើស្រែគឺត្រូវធ្វើជាមួយនឹងទឹកតែបើទឹកច្រើនពេកក៏មិនអាចធ្វើស្រែបានដែរដោយបញ្ហានេះតាមការលើកឡើងរបស់ក្រសួងព័ត៌មាននៅរដូវវស្សាខេត្តតាកែវតែងតែជួបប្រទះនៅគ្រោះទឹកចំនួនជារៀងរាល់ឆ្នាំដែលធ្វើឲ្យប្រជាកសិករមិនអាចធ្វើកសិកម្មទទួលបានទិន្នផលល្អនោះទេត្រង់បញ្ហានេះប៉ុន្តែសូមបងប្អូនទាំងអស់គ្នាកុំបារម្ភ4ឆ្នាំក្រោយប្រជិច្យើងរួចរាល់យើងនឹងមានទ្វារទឹកចំនួន15ថែមទៀតដើម្បីអស់ទឹកចូលទៅកាន់ប្រជិច្យដោះស្រាយវិបត្តិទឹកចំនួនជូនដល់បងប្អូនផ្ទុយទៅវិញនៅរដូវប្រាំងប្រជិច្យរបស់យើងក៏ដើរតួជាប្រព័ន្ធធារាសាស្ត្រមួយយ៉ាងសំខាន់និងអាងចិញ្ចឹមត្រីអនុញ្ញាតឲ្យប្រជាជនធ្វើកសិកម្មបន្ថែមតលហីកទី3ការអភិវឌ្ឍទៅដល់វិស័យទេសចរអង្គវេទិកាទាំងមូលជាទីគោរពប្រជិច្យ Funnon របស់យើងនឹងកសាងឆ្លងកាត់រហូតដល់4ខេត្តខេត្តកណ្ដាលខេត្តតាកែវខេត្តកំពតហើយនិងខេត្តកែបដែលសុទ្ធសឹងជាខេត្តដែលមានសក្តានុពលទៅលើផ្នែកទេសចរក៏ប៉ុន្តែគម្រោងមួយនេះនឹងធ្វើឲ្យខេត្តទាំង4មាន
កាន់តែមានសក្តានុពលថែមទៀតដោយយោងទៅតាមការលើកឡើងអ្នកជំនាញផ្នែកទេសចរនៃក្រសួងទេសចរក៏បានបញ្ជាក់ដែរថាគម្រោងប្រជិច្ចហ្វូណនដែលចូលគឺជាគម្រោងមួយដែលអាចអនុវត្តឲ្យវិស័យទេសចរមានភាពរីកចម្រើនដោយការដឹកជញ្ជូនទេសចរជាតិនិងអន្តរជាតិពីទីក្រុងភ្នំពេញឆ្លងកាត់ទេសភាពដ៏ស្រស់ស្អាតនៃខេត្តទាំង4ខាងលើឆ្ពោះទៅកាន់ឆ្នេរសមុទ្រដ៏ស្រស់ស្អាតនៃប្រទេសកម្ពុជាវិស័យទេសចររីកចម្រើនជំរុញឲ្យសេដ្ឋកិច្ចកម្ពុជាកាន់តែរីកចម្រើនដូចគ្នាសរុបសេចក្តីមកគម្រោងប្រជិច្ចហ្វូណនដែលចូលគឺជាសរសៃឈាមយ៉ាងរឹងមាំសម្រាប់អភិវឌ្ឍនិងកាត់បន្ថយទៅដល់ប្រព័ន្ធដឹកជញ្ជូនរបស់កម្ពុជាតាមរយៈផ្លូវទឹកនិងបង្កើននូវវិសាលភាពនៃប្រព័ន្ធ Freight Freight និងរំដោះទឹកជំនន់ព្រមទាំងជួយសម្រួលទៅដល់ជំរុញទៅដល់វិស័យទេសចរផងដែរការរីកចម្រើននេះហើយក៏វាជាអតិពតទៅលើវិស័យផ្សេងៗដូចជាពាណិជ្ជកម្មនិងអចរណទ្រព្យឲ្យរីកចម្រើនផងដែរជាចុងក្រោយខ្ញុំបាទសូមសំណូមពរដល់ជនរួមជាតិទាំងអស់សូមមេត្តាជឿជាក់ទៅលើរាល់គម្រោងរបស់រាជរដ្ឋាភិបាលពីព្រោះរាជរដ្ឋាភិបាលប្រឹងប្រែងដើម្បីយើងទាំងអស់គ្នាដូចជាគម្រោងប្រជាជនហ្វូណនគឺជារបស់ខ្មែរទាំងអស់គ្នាដោយខ្មែរនិងដើម្បីខ្មែរគ្រប់រូបសូមអរព្រះគុណនិងសូមអរគុណLT International University, the future of global leaders.